ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីវិធីធ្វើសាឡាត់មູចាសូមអញ្ជើញតាមដានទេសនាជាមួយនឹងខ្ញុំទាំងអស់គ្នាចាសាឡាត់មູនេះគឺមើលພັນភាកទៅដូចជាណែមរបស់យើងណាហើយគ្រឿងផ្សំនោះគឺកាន់តែងាយស្រួលរកទៀតហើយសម្បូរវីតាមីន ចឹងខ្ញុំនឹងចាប់ផ្ដើមមូសាឡាត់នេះជូនអ្នកទាំងអស់គ្នាបានទស្សនាចាកាមូគឺដូចជាយើងមូแหนមយើងដែរប៉ុន្តែគ្រាន់តែយើងប្រើសរាយបន្ទះសរាយដែលគេសម្រាប់ធ្វើគីមបាប់ហើយមួយទៀតយើងអាចប្រើសំបកแหนមរបស់យើងចាដើម្បីមូអញ្ចឹងបន្ថែមមានការ៉ុតទ្រសាហតដុកហើយនិងប្រហិតក្តាមចាឬក៏បងប្អូនចង់ដាក់ បន្លែឬកសាជអីក្រៅពីនោះក៏បានដែរទៅតាមចំណងចំនួនចិត្តរបស់បងប្អូនចា៎ចាចំពោះការមុលសាឡាត់នេះគឺបងប្អូនផ្លាស់បដូរបន្លែផ្លាស់បដូរសាច់ទៅតាមចំណងចំនួនចិត្តរបស់បងប្អូនចាគឺបងប្អូនម្ដងអាចដាក់សាឡាត់ អឺធម្មតាម្ដងទៀតអាចដាក់សាឡាត់ស្វាយឬក៏ប្រើសាច់ក្តាមឬក៏ប្រើហតដុកចាយើងផ្លាស់ប្ដូរទៅគឺយើងនឹងបានសាឡាត់ຫມູ່ច្រើនមុខហើយបងប្អូនចាសាឡាត់ຫມູ່ទាំងនេះគឺមានភាពងាយស្រួលហើយសម្បូរវីតាមីនហើយក្មេងៗគាត់ចូលចិត្តចាក្មេងៗគាត់ចូលចិត្តដោយសារតែវាស្រួលញ៉ាំចាអត់អញេញ៉ៃច្រើន ចា៎ហើយវិធីមួយទៀតគឺយើងឆ្នៃឲ្យស្អាតទេបងប្អូនគឺនឹងខ្ញុំរំលេចសម្បតណែមជាមួយនឹងប៊ុនទៀសសរាយចា៎អឺមើលតើគឺលិចធ្លោជាងគេឲ្យស្អាតណាបងប្អូនចា៎ហើយបន្តទៀតយើងមូលតាមរបៀបធម្មតាដូចអឺសរាយមូលមុនមុនដែរចា៎បន្ទាប់ពីបងប្អូនមូលរួចរលហើយបងប្អូនយកសាឡាត់មូលហ្នឹងមកកាត់ជាពីរចា៎ពីព្រោះកុំឲ្យវែងពេកយើងពិបាកក្នុងការញ៉ាំ ជារយរលហើយសាឡាត់មູរបស់យើងហើយបងប្អូនញ៉ាំជាមួយនឹងទឹកម៉ាយ៉ូណេសដែលគេមានលក់នៅក្នុងទីផ្សារស្រាប់ឬក៏យើងអាចធ្វើខ្លួនឯងក៏បាននៅវីដេអូក្រោយនឹងខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីវិធីធ្វើទឹកម៉ាយ៉ូណេសសូមបងប្អូនមេត្តាជួយ subscribe ដើម្បីបាននៅវីដេអូថ្មីថ្មីសូមអរគុណសម្រាប់ការតាមដានទស្សនាសូមជម្រាបលា